นี่กมจอเตไอรบบมันมาปีนะอากระดับมือนี่ขึ้นมันคลายเต้จังไอเจอเมื่อจมดูขยำตรองบาดได้ช่วยรบกวนเมียไปจอยมือแม่เต้ยังไม่ลูกมิจฉาเนี่ยมันตันมาวันที่ไอ้เจ๊ทำไมใครลูกมิจฉาในจมูกปุ้ยไอ้แต่ปุ้ยยังเจ๊ตามสมรู้เต้เป็นลูกมิจฉาในปุ้ยยังตัดนอนช่างทิ้งเฮือตะเกียกกระบาลมาเลยเป็นมนุษย์ปีกกรมจังมาจับก้อนมากรมคือเพื่อเยพิ้งยันชิมจัดเมาปุ้ยเก๊ก็มันดังท่าเด่นน่าสำหรับช่างทิ้งเฮือได้ไอ้มากรมเกียดโดยจะเกิดก็สำหรับอันนู้นแต่ยังมันจุดปุ้ยเกี่ยวเป็นปุ้ยยังสไปโรสะสอบช่างทิ้งเฮือนู้นลูกมิจฉาโดยเจ๊บานก็เคยไอ้ก็ตไอ้จูนขยมตบเตะช่างถึงไงต่อลูกมิจฉาลูกจ้องทั่วไอ้เบิกขยมตีมันเข่าตีเนี่ยเพราะจะบ้าจะเนื้อขนมแก่ทานช่างถึงไงยูจีเนี่ยเพราะยูจีมันมันเนี่ยนี่ยูจีเนี่ยนุ่มหรือมุดก็ยูจีบัดดันไปเรื่องช่างถึงไงยูจียูจีชับดังโคลนล้างชุ่มคืออูจีอูจีเนปรอเรื่องการล้างทำไมนี่ทว่าอันนี้จะล้ำเลยเนปรอครั้งนี้ก็รวมตึงขยมตียูจีชับดังโคลนล้างยังเตรรวมคณีสองสักโยช่างทิ้งให้ยูจียูจียูจีกำปักยังเนโน่ขยำนาตินี่เนโน่ขยำจังไอไอช่วยทวดสาสัยขยำเราจมปมมนุษย์ต้องออกเนนาตินี่ไอ้กระอาวิเนี่ยนะไอ้เจ้าสาวกำลังเชื่อมสำหรับปกขยมขยมขยมเลยเรียบกาจมวยเนี่ยนะยูจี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 ระบังมันตกเข่าไอ้ตีเนียงตกสอยนะเอาเนียงกินลูกไอ้สรุลหมดดองเตอร์คือบานหายเนี่ยนุ่มมดไทยเนี่ยบานออกห้องนะชุ่มตะรกคิดตะก้อชบสันไอ้เลนิงขมิ้นอำรอยไอ้มันติดซอตาลูกโอนก็ตะรกคิดตะก้อในนาเตอร์นี่นุ่มน้องเข้มตัวเบอร์เซ็ตและดักสะสมเอานุ่มจ้ะนี่นุ่มคือเซ็ตมากระบาลนี่และดักสะสมเอาไว้นุ่มตายหายระบองมาเลยนิ่งนี่จะได้รบตราได้จะเวรหรือมวยกองชับดังให้ชับดังท่านในนาจีนับเพลิดให้ลูกโอนก้มถือไอ้ตังจะลองจังขอดก้อนฉับขอดก้อนพลิมฉับพลิมในนาเห็นมาขอดยืนเต้ฉับเต้อุจิตมาดองนี้ก
ឺមានគ្រោះច្រើនជាងលៀនអញ្ចឹងក៏យ៉ាងម៉េចទៅសំណាងល្អបានបរិជ្ជនេះអ្នកប្រុសមិនដល់ថ្នាក់មានគ្រោះថ្នាក់ដល់ជីវិតទេគ្រាន់តែម្ដងនេះច្បាស់ជាវាយស្មៅបង្អល់ពោះថ្ងៃក្រោយខ្លាចក្រាញ់ទៅពិបាកសើបបញ្ជាក់ណាស់បាទណាខ្ញុំក៏គួរទៅសូមលាដែរអូសុខភាពរបស់នាងនាងខ្សោយណាស់ក៏ប៉ុន្តែគ្មានគ្រោះថ្នាក់ដល់ជីវិតទេសូមនាងទុកចិត្តអូឈប់ផឹកទៅយ៉ាងម៉េចហ្នឹងខ្ញុំប្រាប់លោកឲ្យឈប់ផឹកលោកឈប់ផឹកទៅល្អល្អណាស់តាំងពីក្រោយពេលនាងដើរតាមនាងយូជីមកគឺពិតជាបានកែប្រែច្រើនណាស់ឈប់និយាយខ្ញុំអីអីតើឯងចង់ធ្វើស្អីអ្វីអ្វីទាំងនេះព្រះអង្គប្រព្រឹត្តបានល្អណាស់យើងបានធ្វើស្អីខ្លះព្រះអង្គនៅចង់លាក់លៀបដល់ណាទៀតឆាងធីងហឹកត្រូវគេសម្លាប់ក្បាលដាច់ពីខ្លួនឬមួយក៏ព្រះអង្គមិនជ្រាបទេធ្វើម៉េចលីជីស្លាប់អត់ហើយជុកក្រែងវានៅក្នុងគេអឋានភីងយិនជាងហិចយើងពិតជាអត់ដឹងរឿងនេះពិតមែនអូជីឬមួយក៏ឯងសង្ស័យថាយើងជាអ្នកធ្វើទេផតាំងមានគ្រប់គ្រាន់ប្រងនៅចាប់បកាយទៀតឯងក៏មានឈាមប្រុសដាក់គេណោះតើឯងមានផតាំងអីសេះដែលដឹកសាកសពឆានធីងហើយត្រឡប់ទៅវិញនោះនៅក្នុងខ្លួនសេះមានដាវត្រាវាំងច្បាស់កលហេតុបើប្រអងមិនចេញរីបញ្ជាតើអ្នកណាអាចយកសេះនោះប្រើបានអូក៏ពិតសំអាងទៅរឿងមួយនេះឯងក៏មានការសង្ស័យមកលើម្ចាស់បងឯងអូយអូជីអើយយើងខកចិត្តចំពោះឯងខ្លាំងណាស់ឥឡូវនិយាយមកហេតុអីបានជាយើងត្រូវសម្លាប់ឆាងធីងហៅគាត់ជាមន្ត្រីជាន់ខ្ពស់នៃនគរអ៊ូយើងណាស់គឺព្រោះតែប្រអងខ្លាញ់នគរឈីងឥឡូវនេះទូបង្គំសង្ស័យថាអ្នកដែលទៅគម្រាមឆាងធីងហៅដែលនៅគេអាឋានភីងយានជីងនោះគឺជាប្រអងបាទអើយអូយអូជីយល់ដល់ឯងហើយនឹងយើងមានឪពុកបង្កើតតែមួយធម្មតាយើងអត់ទ្រាំចំពោះឯងម្ដងហើយម្ដងទៀតឯងបែរជាបានមួយហាត់ទៅមួយលូកយកទោះយកមកគិតមិនយល់នោះយកមកទម្លាក់មកឲ្យយើងយើងសុំប្រាប់ឯងទៅចុះអំពើឯងថ្ងៃនេះគឺមានទោសប្រមាណស្ដេចយើងអាចសម្លាប់ឯងចោលភ្លាមនេះណោះអូននៅកន្លែងនេះធ្វើស្អីខ្ញុំម្ចាស់ចង់មកកំដរព្រះអង្គតែមកដល់ផ្លូវបាត់ចូលលឺថាស៊ីងនឹងជិះមកដល់ខ្ញុំម្ចាស់ក៏ចូលមកមិនរួចចេញទៅវិញក៏មិនកើតមានតែជ្រកខ្លួននឹងក្រៃវាំងនោះព្រះអង្គមិនបិទជាធ្វើអញ្ចឹងនៅចំពោះមុខស៊ីលីងជីងទេត្រង់ជាម្ចាស់ប្អូនព្រះអង្គជាមន្ត្រីសំខាន់នៃនគរអ៊ុយអីមើលឃើញហ៎ម្ចាស់ស្ត្រីក៏ដឹងដែរថាពួកឯងជាមន្ត្រីធំសំខាន់ប៉ុណ្ណាចំពោះនគរអ៊ុយយើងនេះក្នុងនាមយើងគឺជាស្ដេចមួយនគរមិននឹងអាចសម្លាប់ឆាំងធឹងហឹកតែផ្ដាស់បានអូនជាយើងក្រៃឯងសួរយើងថាយប់នេះយើងនៅណាម្ចាស់ស្ត្រីអាចជាសក្សីយើងគឺបាននៅជាមួយនឹងម្ចាស់ស្ត្រីជាប់រហូតម្ចាស់ស្ត្រីរឿងរ៉ាវទាំងនេះគឺពិតជាអញ្ចឹងត្រូវហើយគឺអញ្ចឹងបើឯងមិនជឿដល់យើងសូមបីតែម្ចាស់ស្ត្រីក៏មិនជឿដែរបើទោះបីជាអញ្ចឹងតើឯងបញ្ជាក់បានទេឬមួយក៏ប្រងជាស្ដេចគ្រប់គ្រងនគរសំថាប្រងចាត់ការរឿងនេះដល់អងឯងទេប្រហ៊ុនអូយអូជីឯងកុំហួសហេតុពេកណាកុំស្មានថាយើងជាម្ចាស់បងឯងគឺអាចអត់ទ្រាំចំពោះឯងខ្លាំងដល់ម្លឹងនោះប្រាប់ឯងទៅចុះដំបូងយើងគឺជាស្ដេចនៃនគរអ៊ុយថ្ងៃនេះឯងមានទោសធំទាំង3ទោសមួយណាក៏អាចស្លាប់បានដែរស្រែកលោឡានៅក្នុងវាំងគឺជាទោសស្លាប់មួយហ៊ានល្មើសស្ដេចនាំដើរចូលរាជវាំងគឺជាទោសស្លាប់ពីរឯងដៀមឈាមប្រុសដាក់គេមិនព្រមស្ដាប់ពាក្យបញ្យលជាទោសស្លាប់ពីរឯងមានចិត្តទុរយុសខ្លាំងដល់ម្លឹងអូយអូជីថ្ងៃនេះយើង
ไอ้สำลับไอ้เจ้าบ้านชบเพลียมน้ำเคยชบเพลียมตั้งมือจ่อมือไอ้ปีเนี่ยจ่อมันกระปิกกระชานุพิบโกรธไอ้เจี๊ยสไปนังเจี๊ยมันไตรมันกระปิบเจี๊ยรีก็มันกระปิบสัจทอบองปองบาลิปสายเจงตื้อมันน้ำอากิสายจับออเตยตามเปิดโปรตเรื่องไอ้เรื่องไอ้เตยจิกาพอนจะล้มตะปนน้อพอนจะล้มใส่เตยเรื่องนี้คือเตี้ยเทมชีวิตชีวิตมนุษย์เปรอะลือทาช่างทิ้งเหอเตาเกลบสำลับตาไม่เรื่องนี้ตีบริจนีย่งกระเติบตาบ้านลืออุจิกินได้ยินได้เปรอะช่างทิ้งเหอที่มันไตรจรกระปุในนกโอยืงเมียงกุลสมบัติถมจำพวกนกโอสู่ยืงก็เมียงกาเตะตรงละอจมวยนกโอจอมปัดถึงนู้ไอเลยก็ทะเลครูนตอนสกีก็สลับได้มันดังสอกขมังเรื่องนี้ชิบะจีน้องไอนกโอเซิงตีจับอารมณ์เปรอะมันอายเถื่อมันดังมันลือนุตีตัวใบชื่อเนปเตอร์บอกกวาดก็กลัวแต่ลุงลงมาบ้านละอตื่นแมนขยำมาจ้ายโยธาหรือนี้กลัวแต่กระดาบ้านละอ่อนตื่นเตอร์เฮ้ยบริจนี้ยังนั่งตะกู้จัดใจยังไม่หายยังจะบาดเจ็บจับเขียดตะกอดดาสำหรับช้างเทงเฮาเอาขันแต่บ้านนำไปช้างเทงเฮาตะกันสกตะพบนาหมวยก็อาจิกาดอสไลมุยดอนตะโกได้มันจำปัจจุยด้วยอุจิจุดเชิงนาตาหายน้อมคณิตเป็นเตอร์นะตาเตอร์เรื่องรักแต่งนี้กงแต่รบเคยสอกขมาเหมือนขั้นตาเตอร์ไอมื่อวานยกมันได้บานเคยตอนแต่ซ้อสเพียบอุ้ยจิโรเปียในเย่มันเคยดีแล้วไงนี่สำนักละอ้อบานโอนช่วยบองจังขนมหยุบนี่บองเติกกันกลับมาต้มระบบโอนเจ้านะอ๋อประกันประอังได้สัปติบอดมาตามเวลามาหนอมขณีเจงติเจอบอดเมียดาหรือขนมทั้งไงนี้บอดจะรอดคลังปีช้าบอดก็มันจังทวนจังได้คนใต้เส้นมากบานนุ๊กคือจะเส้นในครองเวียงจะบานนะบ้าเปล่าอ้อมมันใจริบเป็นจี้ตอนไหนนะอายุใส่ใจบีบเวียงแต่รักษาทรัพย์เราบอดช้างที่หายบ้านเฮ้ยเรื่องจังต้องติดกันเอาเวงช่างไงบัดกลมเพลย์ไอซ์ซ้อไอเลยบัดส่องใส่นุ๊กคือจะสตักในนกโกมวยแตงมูลบัดทรมสันยาจะมวยหนึ่งอยู่จี้ถ้าช่วยโรคกับพวกนี้ไอเลิฟมันเติมแต่โรคสเตรสสำหรับพวกนี้บ้านเนาะบัดสบไม่ได้ต้องร้อยมวยนี้ก็ได้ใดนุ๊กไม่ได้ส่องท้าไอบัดสกัดเต้เมียดาดังหายบัดโปรตยูจีโปรตชังทิงเฮโปรตานโกอุยตกจัดจ่อทั้งไงมุนเมียดาคลายบัมพอดเกียท่าเมียดาจัดลุกเองท่าเมียดาสลังแต่บัดคลุนไอพิตอนหายดิ้งปีมุนบ้องโอนบัดไปเจอเองคีก็เมียดากันจึงไปอ่องตายปันใต้มาดองนี้เมียดาจะมาจะโชว์ในคังบัดไตรตือเสือเรื่องนี้อาจดังสอกขมาหนึ่งมันตรำจะจบแต่ตรงตอนเนปแต่ชังทิงเฮตีคือไปจบแต่ตรงตอนนกอวยมวยตึงบุญคือนกอวยนะดันขาดมันเอากี่เจ้ามนุษย์ได้มันเจ้าสัจจีบทัวกูอ่ะสับกระเพิ่มมาทั่วจะสลัดนุตีมิดนะตั้งนิ้มอุจิอยู่จีจะมุ่งไปเจริญต่างสมอประกุนจะพูดมิดนะบัดมิดนะฉับกราบลางกราบลางมาในขนมปีนี้อารมณ์ยูจีชิบาจิมันละอบัตรกำตอนนี้ไอ้บ้านจราอันพองนะก่อนนกบัตรบันยบพร้อมจิบันยูจีถ้าช่วยรบกับพวกอ่อนนี้แต่สมไม่จะคิดก้อกระโรมันเคยพองแต่บัตรมินมองมอดไอ้เดียวจุบในยูจีมันยังวิ่งตีเป็นนี่ยูจีโยนจะลำเลยบัตรครั้งนะตรัสตรุ่มปรำหัดเหียนซีเหียนซอง
มันคลายเกพรจะหลอนเจ้าตำรอมบานีเชื่อมนุษย์ได้บทสับปะเตยคลังหนุ่มบทกระมือมือช่างทิ้งให้แต่ตัวรองครูมงกลกาโยจีหนึ่งสิงลิงจิงก็ไอรองกาปะปวนไอเลยโยจีก็สบัดทางเรียบกาจะมวยเนี่ยได้ช่วยส่องสักจุนี้บ้านเนี่ยเซ็งช่วยส่องสักกลุ่มนมสำนักอปกนี้จังกาปรังปลายเด็กบักเข้มพิมลมันอาสาบังตาหายติมันบ้านช่างแต่จะช่วยดาวสิงลิงจิงตึกบ้านตามเมื่อปีนี้มังช่างจิงนี้ก็จิ้มนุ่มมีกอลับจันทร์นี่อำเภอขยมทัวจมพัวกับปีมลสหคลังเต้ทัวกาปาเปวิงก็มันตอนยืนเบลได้กูตายมจ่าโอนบองมันบานปตุ้มจมวยโอนอยู่ทั้งไงฮะก็มันโตบองไอ้นะจำยุบนี้จำบองส่งโอนวิงบานเต้ព្រះអង្គយល់ថាជប់នេះក្រោយពេលផ្ទុំព្រលឹងឆាំងធីងហើយអាចមករស់ត្រង់ទីនិយាយទៅប្ដោះយើងមិនបានធ្វើអីវាផងនឹងវាមករស់យើងធ្វើស្អីស្រីថោកអីនេះចូលចិត្តតែធ្វើឲ្យយើងមិនសប្បាយចិត្តយើងទៅវិញអេព្រះអង្គខ្ញុំម្ចាស់ដឹងខុសហើយមិញខ្ញុំម្ចាស់ក៏ត្រូវបានសាកសពឆាំងធីងហើយដាច់ក្បាលបំភ័យដែរព្រះពរលើកទៀតខ្ញុំម្ចាស់ជួយរំលឹកពីឆាំងធីងហើយគឺពីបីម៉ាត់នោះហើយអូនព្រះអង្គថ្ងៃនេះព្រះអង្គហត់នៅប្រកាយហើយទុកឲ្យខ្ញុំម្ចាស់ជួយកម្ដៅស្រះល្អថ្វាយព្រះអង្គត្រង់ផ្ទំលុះឲ្យស្រួលទៅណាណាធ្វើអញ្ចឹងមិនត្រូវអញ្ចឹងខ្ញុំម្ចាស់ទៅកម្ដៅស្រះសិនឆាប់មកវិញទីព្រះពរត្រង់សម្រាប់ប្រកាយឲ្យស្រួលទៅព្រះអង្គជាងសង់អូព្រះអង្គអព្រះអង្គអព្រះអង្គបុយឧចិទៅបាត់ហើយវាគួរទៅទៅយូរហើយតើយើងអាចឲ្យវាចាប់ចំណុចខ្សោយយើងបានទេត្រង់មានបរិញ្ញាញាណធ្វើឲ្យមលិកគុណមានបាត់បន្តិចទូអុយអូជីនោះទោះជាវាខ្លាំងប៉ុកែប៉ុណ្ណាក៏វាគ្មានមធ្យោបាយដែរអុយអូជីចាត់ទុកជាស្អីតើនគរឈិងគំរាមកំហែងខ្លាំងឲ្យតែមានលិខិតមួយថ្ងៃគឺគ្មានថ្ងៃបានសុខទេយើងចាំបាយកំចាត់ពួកវាចោលឃើញថាត្រង់មានបរិញ្ញាញាណព្រះអង្គព្រះអង្គខ្ញុំម្ចាស់មិនដឹងថាត្រង់កំចាត់ឆាំងធីងហឹងចាក់មិនទីអានឹងងាយស្រួលតា
យើងចាត់ឲ្យគេទៅកំចាត់វាចោលជាការស្រាយតើប្រាប់អូនទៅចោលណាគឺយើងបានជូនវាទៅគេហឋានភិងយានជីងតាខ្ចីកំបិតសម្លាប់មនុស្សគឺយើងបានផលទាំងពីរព្រះអង្គខ្ញុំម្ចាស់មិនបានលឺអ្វីទាំងអស់ស្អីក៏មិនដឹងដែរអូជីឯងមិនមែនជាដៃគូយើងទេព្រះអង្គព្រះអង្គនៅក្នុងរឿងឆាំងធិងហៅនេះគឺបងគិតឃើញច្រើនពេកហើយទើបបណ្ដាលឲ្យខកបងឱកាសនាំឲ្យគាត់ស្លាប់បានអ្នកប្រាជ្ញចេះស្ទាត់គង់មានភ្លេចលបងក៏មិនទោសខ្លួនឯងអីខ្លាចតែរឿងមិនគប្បីចំពោះឆាំងធិងហៅមានតែដល់នរកទើបសងបានសំណាងល្អមិនបាច់នៅយូរទៀតលបងមិនក៏លបងមានប្រសាអញ្ចឹងលបងច្បាស់ជាឆាប់ជាសះស្បើយកញ្ចាស់គាត់ទៅរត់នៅអសុកស្រួលចាស ល្បងនៅកាក្រាតិចណាខ្ញុំគួរតែគេល្បងចូលទៅសម្រាប់ក្នុងវិញអូលោកប្អូនមានតម្រុយគៀតកខ្លះហើយមែនទេសើបឃើញយ៉ាងមិនដែរដល់ឡៃខ្ញុំយល់ថាមានសង្ឃឹមខ្លាំងណាស់តែសម័យខ្លួនបែរជាបដិសេធលោកប្អូននិយាយនោះគឺស្ដាច់អួយមែនទេមិនបាត់ជាល្បងដឹងរឿងនេះល្បិចកូនក្មេងទាំងអស់នេះមិនពិបាកនឹងដឹងទេអេនេះជាក្លិនស្អីហ្នឹងគឺដូចជាក្លិនស្រាអ្ហ៎មិននេះកាប់ពិតមានរឿងអីហ្នឹងលោកបងត្រូវការខ្ញុំរកមើលតើបាត់របស់ស្អីខ្លះទេប្រហែលជាមានគេចងគំនុំជាមួយនឹងស្រាខ្ញុំហើយសូមលោកប្អូនបង្ហាន់ប្រាក់ជួយបន្ថែមស្រាល្អខ្លះឲ្យលោកបងផងណាតែគ្រូពេទ្យនិយាយថាឈប់ឲ្យលោកបងញ៉ាំស្រាទៀតហើយចាប់ពីថ្ងៃនេះតទៅទោះបីជាខ្ញុំផឹកស្រាច្រើនយ៉ាងណាក៏មិនទាស់ខុសដែរឆាប់ទៅគេហាត់ឋានសិញលេចម្ដងទីអូយម្ចាស់សត្រីអត់អាណឹងខ្ញុំម្ចាស់ទៅខ្ញុំម្ចាស់មិនហ៊ានទៅទេមិនអាចមានរឿងទេណាឆាប់ទៅព្រឹកមេឆាប់ទៅអាយត្រូវតែចងចាំអាយគ្រាន់តែប្រាប់សិញលេចថារឿងនោះពិតជាមានអ្នកនោះប្រព្រឹត្តមែនចងចាំឆាប់ទៅទៅព្រឹកមេទៅទៅទៅអត់ឆាប់ឡើងនាងចាប់តាណានឹងលោកហ៊ានខត់ខ្ញុំខ្ញុំទទួលបញ្ជាពីម្ចាស់ស្ត្រីទៅធ្វើការលោកចង់ប្រឆាំងជាមួយម្ចាស់ស្ត្រីហ៎តាចា
ាប់ទទួលថ្លៃប្រគល់ណាទេខាងទីហត្រគីលោកធរគីបានដាច់ពីខ្លួនឬក៏ប្រអងមិនជាពីរឿងនេះទេព្រះអង្គលើថាឆាងធីងហើត្រូវគេលោកធ្វើឃាតហើយយល់ថាជប់នេះក្រោយពេលផ្ទំទៅព្រលឹងឆាងធីងហើអាចមករកព្រះអង្គទីមហាក្លឹកក្រែងអញជិះទៅហានក្រៅវាំងមកក៏ចូលក្នុងវាំងបកកណានាងហ្វិនអឺដែលជាស្រីបំរើរបស់ម្ចាស់ស្ត្រីចាញ់ពីវាំងតែម្នាក់ឯងទុំមកគុំយល់ថាមិនសូវស្រួលទៅអាមេរិកាថ្វាយបកកណាក្រាបទូលហ្វិនអឺចាញ់ពីរាជវាំងព្រះអង្គព្រះអង្គត្រង់ចង់ធ្វើអីនឹងស្រីថោកឯងនេះតើនាងចាត់ស្រីបំរើផ្ទាល់ខ្លួនចាញ់ពីរាជវាំងទៅធ្វើអីខ្ញុំម្ចាស់មិនបានចាត់គេចេញពីវាំងទេព្រះពរកុហកនាងចង់ឲ្យយើងកាត់ក្បាលស្រីថោកនោះមកទើបនាងព្រមទទួលស្គាល់មែននេះព្រះអង្គព្រះអង្គខ្ញុំម្ចាស់ដឹងខុសហើយគឺខុសមកពីខ្ញុំម្ចាស់មិនតាក់ទងនឹងហ្វិនអឺទេព្រះអង្គសំប្រតិទានទៅទុកជីវិតផងព្រះអង្គទូកុំខ្ញាល់អីស្រីថោកទៀតអីនេះព្រះអង្គឈប់ចាប់នាងយកចេញទៅសម្លាប់ព្រះអង្គមានព្រះតម្រិះព្រះអង្គមានព្រះតម្រិះម្ចាស់ក្សត្រីជាមេដានៃនគរមួយបិញឲ្យសម្លាប់បានទៅក្រាបទូលបិញយ៉ាងវិញតាមដំណាក់មិនអាចគ្មានម្ចាស់មួយថ្ងៃទេព្រះអង្គធ្វើអញ្ចឹងពិបាកបកស្រាយត្រូវជាណាបកស្រាយមិនបកស្រាយស្អីយើងមិនចង់ជួបស្រីថោកនេះទៀតទេអូយកទៅសម្លាប់អកិនអាចត្រូវឈប់ទៅឈប់សិនយកស្រីថោកទៀតនេះបញ្ជូនទៅដំណាក់កំសត់សិនទៅតាមពិតនាងបានដឹងរឿងអីខ្លះណោះយើងមិនចង់ជួបមុខនាងជារៀងរហូតយើងធ្វើឲ្យស្រីថោកទាបឯងនេះមេតនាននឹងស្លាប់នៅក្នុងនោះគឺមកពីខ្ញុំប្រាក់កម្លាំងខ្លាំងពេកលោកមកមានរបួសកន្លែងណាទីឲ្យខ្ញុំសំទោសផងលោកម្ចាស់ម្ចាស់ស្ត្រីក៏ហៅលោកម្ចាស់របងមកក្រន់តិចទីក្រន់បាច្រើនហើយខ្ញុំលេងអីហើយណែច្បាស់ជាម្ចាស់ស្ត្រីចាត់ឲ្យនាងមកនិយាយស្អីហើយតែម្ចាស់ស្ត្រីឲ្យខ្ញុំមកប្រាប់ស៊ីងលីជីងដែរផ្ទាល់ហើយនេះគឺស៊ីងលីជីងដ៏មានឈ្មោះល្បីល្បាញនាងឆាប់និយាយប្រាប់គាត់ទៅបានខ្ញុំគេចាញ់ខ្ញុំគេចាញ់ណាបានហើយឥឡូវនាងអាចនិយាយបានហើយសេនីតិលោកគឺសេនីតិគឺខ្ញុំប្រាប់លោកចុះខ្ញុំឃើញមនុស្សម្នាក់ដល់ពុកមាត់ត្រូវជន់អាចខ្មៅម្នាក់សម្លាប់ហូចឈាមពេញដីគួយខ្លាចណាស់គួយខ្លាចណាស់អេនេះនិយាយច្បាស់មើលតើអ្នកណាសម្លាប់អ្នកណាអត់ទេទេខ្ញុំអត់ដឹងទេខ្ញុំចូលខ្ញុំអីខ្ញុំអត់ដឹងទេលោកម្ចាស់ស៊ីលីជីងខ្ញុំទៅវិញហើយម្ចាស់សត្រីវិជាឆាប់មកឆាប់ទៅវិញអេនេះលោកប្អូនចង់ទៅណារបងកំខត់ខ្ញុំបើលោកប្អូនដាច់ខាតត្រូវទៅទៅសូមកន្លងសាកសពហាន់វិនជាមុនសិនមិនក៏របងចាំបាច់ធ្វើអញ្ចឹងបងសួរប្អូនមានសាកសីទេមានភ័ស្តុតាងទេម្ចាស់ស្ត្រីនិងស្រីបម្រើក្នុងវាំងនោះធ្វើជាសាកសី
បើម្ចាស់ស្ត្រីអាចធ្វើជាសាក់សៃបានធ្វើតាំងពីយូរមកហើយឯចំណាយស្រីវាំងត្រូវបានបំភ័យលុះពលឹងយូរយារតើអ្នកណាអាចជាសម្ដីនាងបានបានចេះមិនកាត់ចំមិនកាត់អញ្ចឹងឆាងធានហើយមិនស្លាប់ដល់តេតតេតហើយលោកប្អូនស្ដាច់អួយជាស្ដាច់នៃនគរមួយស្ដាច់ឲ្យមន្ត្រីស្លាប់មន្ត្រីត្រូវតែស្លាប់មន្ត្រីធ្វើឃាតស្ដាច់វាជាអំពើក្បត់ហើយប្អូនអាចទទួលយកឈ្មោះស្អុយអាសើក្នុងប្រវត្តិសាស្ត្រទេបើទោះជាប្រងជាស្ដាច់ក៏ដោយឬមួយក៏ល្មើសនឹងច្បាប់មិនអាចសួរនាំទេបែបនេះមិនយុត្តិធម៌ទេអត់ទេនៃរបស់បងនោះគឺត្រូវចាត់ការដោយប្រុងប្រយ័ត្នមិនមែនថាមិនចាត់ការទេឯងគិតទៅមើលនៅក្នុងនគរអួយបច្ចុប្បន្ននេះតើមាននរណាម្នាក់ដែលអាចនិយាយជាមួយប្រកូនអាបានលោកបងចង់ថារាជនីត្រឹមត្រូវណាមតិយោបាយល្អបំផុតគ្មានអ្វីក្រៅពីឲ្យប្រជានីចេញភ័ក្រពញ្ញុលស្ដាច់អួយឲ្យត្រង់ប្រកុលឃាតករមកនោះទេដល់ចុះបបរាអ្នកប្រុសមានការអីហ៎ឆាប់ដេញតាមស្រីវាំងនោះការពាររហូតដល់វាំងបាទគួរទៅស្លាប់គឺមកពីធានវិញធ្វេសប្រុសណាខ្លាចក្រែងទៅយឺតពេលហើយទេពួកឯងនាំគ្នាទៅឆ្ងាយរត់ទៅល្អយល់ល្អចាក់ចេញពីនគរអ៊ុយទៅបកគូណាទូបង្គំមើងម៉ាត់តាំងពីដើមមកធ្វើការអីមិនទុកតម្រុយបន្តិចទេឬមួយក៏លេចចំណុចខ្សោយអីមួយទេថ្មីថ្មីនេះក្នុងក្រុងមានពីចចាំរំសកម្មភាពតិចតួចយើងគង់តែអាចចាត់ការឲ្យបានស្បាត់ក៏ប៉ុន្តែដើម្បីតែសុវត្ថិភាពពួកឯងគួរតែទៅឲ្យឆ្ងាយក៏រត់ទៅល្អពួកឯងសុទ្ធតែជាកម្លាំងពិសេសរបស់យើងយើងមិនចង់ឲ្យពួកឯងធ្លោះធ្លោយទេល្អចឹងទូបង្គំទៅប្រមូលកូនចៅចេញភ្លាមល្អយើងពេញចិត្តនឹងភាពរុងរឿងរបស់ឯងខ្លាំងណាស់ពួកឯងអាចទៅជ្រកកោននឹងឈុនសិនចិនឯនគរឈូក៏ទទួលភ្ញៀវណាស់ពួកឯងជ្រកកោននៅទីនោះច្បាស់ជាគ្មានបញ្ហាអ្វីអ្វីទូបង្គំស្ដាប់តាមព្រះអង្គរៀបចំចាំទុកអ្វីដែលពួកឯងបានធ្វើនៅក្នុងថ្ងៃនេះគឺដើម្បីអនាគតនៃនគរអ៊ុយហើយក្រោយពជារិះបានដឹងអាចយល់ពីបំណងល្អរបស់យើងហើយល្អទូបង្គំទៅប្រមូលបងប្អូនចាក់ចេញភ្លាមបានលឿនរត់ទៅល្អអូយអ្នកក្លាហានជួយជីវិតផងអ្នកក្លាហានខ្ញុំជាស្រីពីងបំរើម្ចាស់ស្ត្រីមានគេតាមសម្រាប់ខ្ញុំសូមលោកជួយខ្ញុំផងជួយខ្ញុំផងអ្នកក្លាហានចាំឡើងទៅទៅតើអ្នកខ្លះមានឃើញស្រីម្នាក់ឆ្លងកាត់ទីនេះទេអូមុននេះយើងបានឃើញស្រីម្នាក់ឥឡូវគ្រត់ទៅកន្លងហើយអោះអរគុណមើលទៅដូចជាមនុស្សរបស់ប្រងសុំតើអ្នកខ្លះតើមានឃើញស្រីម្នាក់ឆ្លងកាត់តាមទីនេះទេតើពួកឯងជាអ្នកណាខ្ញុំជាអ្នកបម្រើរបស់សិង្ហលិងជិងហេតុអីក៏ដេញតាមស្រីម្នាក់នោះខ្ញុំមិនដឹងពីមូលហេតុអីដែរគ្រាន់តែអ្នកប្រុសមកជួយឲ្យពួកយើងការពារនាងផងប៉ុណ្ណោះបើចាំមិនបាច់ទេនាងនៅទីនេះចាអេលោកប្អូនបញ្ញាបញ្ញាអញ្ចឹងតើកិត្តិណាហ្នឹងតោះទៅកំដោបងលេងមកក្តារទៅមិនបានទេលោកបងខ្ញុំមានការសំខាន់ណាមិញមានគេរាយការណ៍មកថាស្រីបម្រើនៅក្នុងរាជវាំងនោះបានត្រូវពួកចៅសេះចាប់យកបាត់ហើយតាមមើលទៅសភាពការកាន់តែស្មុគស្មាញហើយលោកប្អូនក្នុងរឿងហេតុរបស់ឆាងធៀងហើយនេះពួកយើងមិនអាចក្តាប់សភាពការបានស្ដេចអួយគឺមានប្រៀបខ្លាំងណាស់នេះគឺមកពីខ្ញុំត្រូវបន្តខ្ញុំទៅត្រៃពួកយើងដាច់ខាតមិនអាចទុកឲ្យស្ដេចអួយដឹកចំហដាទេខ្ញុំយកឃើញថាការគិតនេះខ្ញុំត្រូវតែកែប្រែខ្ញុំត្រូវចាប់គិតតកដល់ផ្ទាល់ហើយរកស្រីបម្រើម្ចាស់ស្ត្រីដល់ខ្លួនឯងប៉ុន្តែនៅមុននេះមានសភាពខ្លះចាំបាច់ត្រូវតែឆាប់បញ្ជាក់ច្បាស់លាស់ជាមួយនឹងយូជីនិងនាងនោះសិនអញ្ចឹងលបងគួរតែទៅវិញទៅជីវិតមនុស្សតេកតងធំម្យ៉ាងទៀតជាប់តេកតងចងបាញ់មិននឹងអាចឲ្យរឿងផ្ទាល់ខ្លួនប្រុសស្រីនាំឲ្យខូចការធំ
អញ្ចឹងលបងគួរទៅរួមដំណើរជាមួយនឹងខ្ញុំសិង្ហលេងជិងការពិតក៏មានពេលអ្នកក្លាហានចិត្តខ្សោយដែរតានៅនឹងយូជីមិនឆានចេញចេញមកមិនបានចេញទៅទទួលសុំទៅមកណាពួកយើងមកនេះគឺចង់អញ្ជើញពួកនាងយករឿងឆាងធៀងហើយត្រូវចាប់យ៉ាងម៉េចនិយាយឲ្យល្អល្អម្ដងដើម្បីឲ្យឆាប់ចាប់ឃាតករបានណែនេះបានណែនេះចង់យំយំមិនចេញទៅភ្នែកអស់ទេឥឡូវខ្ញុំគ្រាន់តែចង់រកឃាតករដែលសម្លាប់ពុកខ្ញុំឲ្យបានឆាប់នឹកទុកចិត្តចុះខ្ញុំច្បាស់ជារកឃាតករឲ្យឃើញទុកចិត្តចុះពុកខ្ញុំស្នាក់នៅផ្ទះភៀងយ៉ាងជាងយ៉ាងកក់ក្ដៅលទ្ធផលត្រូវដាច់ចេញមកពុកខ្ញុំទៅសុំជំនួយពីអ្នកល្បីដែលថាជាអ្នកជីលទ្ធផលក្បាលដាច់ចេញពីខ្លួននេះគួរតែស្ដាប់ខ្ញុំបកស្រាយសិនបកស្រាយតើអាចបកស្រាយមនុស្សស្លាប់ឲ្យរួចវិញទេនេះយូជីសុំកុំច្រឡោតអីសិង្ហលីងជិងដាច់ខាតមិនមិនជាមនុស្សដែលមិនកាន់សច្ចៈទេគឺគ្រាន់ចិត្តទុកតែខ្ញុំបានដឹងហើយមនុស្សដែលតាំងខ្លួនថាជាអ្នកជីគឺបានតែសបកក្រាំងនាំឲ្យខកការជីឡោះបាននេះមិនទុកឱកាសខ្ញុំបោះស្រាយទេអូជីខ្ញុំមានតែសម្រាប់ខ្លួនដើម្បីសុខទុននេះឈប់និយាយមកមើលថ្ងៃនោះពុកខ្ញុំនឹងនិយាយឈៀងទៅសុំច្រកកានជាមួយអ្នកប្រុសហេតុអីអ្នកប្រុសបដិសេធនឹងពួកគាត់ខ្ញុំមានបដិសេធជាមួយនឹងពួកគាត់ឯណាថ្ងៃនោះឆាតទាំងហើមម្ដងជុំមិនតន់តែជួសសក់ស្មូតផងក៏ចេញទៅទទួលពួកគាត់គ្មានចិត្តដមកអីបន្តិចទេនៅនឹងយោជីរឿងនេះខ្ញុំអាចធ្វើជាសាក់សៃបានការនំធានវិញខ្ញុំហេតុតែគិតច្រើនពេកក៏ធ្លាប់ខាត់អ្នកប្រុសធ្វើឲ្យខកពេលរបស់គាត់បណ្ដាលឲ្យនាំទុកឪពុកនៅនាងខ្សែជីវិតបើនៅនាងយូជីចង់ស្អប់ក៏ស្អប់ធានវិញខ្ញុំចុះនាងនោះយល់ថារឿងនេះមិនអាចបន្តអ្នកប្រុសទី2ទេច្បាស់ជាក្នុងចំណោមភ្ញៀវស៊ីលីងជិញមានរណុកក្នុងនេះគេនេះបានន័យថាម៉េចឆាំងធីងហើយទៅអំពើមកនគរអ៊ុយវិញត្រង់ជ្រាបភ្លាមខទី1អ្នកប្រុសអ៊ុយជីមិនបានជប់ឆាំងធីងហើយតែ2នាក់ទេគេទាំងពីរមិនទាំងថាអ្នកប្រុសបដិសេធទទួលជួបពួកគាត់ខទី2ឆាងទីងហើយទៅទៅវិលមកផ្ទះវិញក៏មានគេតាមមកដល់ភ្លាមខទី3នីងច្បាស់ជាភ្នារបស់អ្នកប្រុសអ៊ុជីធ្វើឲ្យធ្លុយដំណឹងហើយប្រះចាកកំណត់អ្នកប្រុសទៅបណ្ដាឲ្យឆាងទីងហើយត្រូវខ្សែជីវិតជាឈិញមិនដឹងជាស្លាប់ឬរស់សំហេតុសំផលពិតជាសំហេតុសំផលណាស់តាមមើលទៅរឿងនេះយើងគួរតែសើបពីពួកភ្នៅវិញទៅលបងពួកយើងនាំគ្នាចិត្តចិត្តទៅលាសិនហើយណានីមើលតែមជឿអ្នកប្រុសអ៊ូជីទីលោកត្រាក់ខ្ញុំឃើញគាត់អនុវត្តបានល្អអញ្ចឹងទៅណានីផ្លាស់កៅអៅស្រីបំរាស់តាមខ្ញុំទៅគេហដ្ឋានសិលីងជិញម្ដងនៅទីនោះគាត់ជាមនុស្សឬខ្មៅយើងមើលតែដឹងហើយបាក់ខ្មោចនេះគឺស្ត្រីមាននោះនិងណានីបាក់ជាមនុស្សគឺជាមនុស្សល្អយើងគាត់ទៅជឿជាក់ដឹកគាត់ពឹងកម្លាំងគាត់សងសឹកជួយលោកម្ចាស់ប៉ុន្តែតាមតែប្រវត្តិរបស់ខ្ញុំហើយអ្នកនាងច្បងឯងឥឡូវមិនមែនជាពេលគិតរឿងនេះទេផ្លាស់ខោអាចទៅតាមខ្ញុំថ្ងៃនោះគឺឯងលឺអ្នកយាមទ្វារស្រីហៅថ្ងៃនោះខ្ញុំប្រងលេងអុកពាត់ជាមួយនឹងលោកហូតែស្រាប់តែឃើញអ្នកយាមទ្វារស្ទុះចូលមកយ៉ាងលឿនខ្ញុំក៏បានខាត់ហើយសួរថាមានរឿងអីគេថាមានភ្ញៀវចង់ជួបលោកម្ចាស់ខ្ញុំបាទក៏រួមជាមួយលោកហូខាត់វាទុកហើយប្រាប់ថាលោកម្ចាស់កំពុងងូតទឹកបើមានរឿងអីទុកនិយាយថ្ងៃក្រោយទៅវាក៏ប្រាប់ខ្ញុំបានថាឆាំងធាងហើមកដល់ហើយចុះហេតុអីបានជាឯងមកឆាប់ចូលមកប្រាប់យើងគឺដោយសារតែខ្ញុំបានគិតពីផលប្រយោជន៍ជាតិផលប្រយោជន៍ជាតិស្អីឯងខ្លាចស្ដាយឈៀងជាខ្លាទៅទៀតស៊ូធ្វើខ្ញុំក៏ចេះបំរើបាទឆាប់ដេញគេម្នាក់នេះចេញទៅលែងប្រើក្បាលគេជារឿងរហូតឈប់សិនអ
មិនបាច់ជានាងមកទីនេះយ៉ាមិនហើយអ្នកនាងខ្ញុំចេញមកអ្នកប្រុសមិនស្វាគមន៍ទេអូមិនហ៊ានទេមិនហ៊ានទេអ្នកនាងអញ្ចឹងអង្គុយមិនអង្គុយទេខ្ញុំមានរបស់មួយយ៉ាងចង់ឲ្យអ្នកប្រុសមើលសូមអ្នកប្រុសអញ្ចឹងទៅផ្ទះខ្ញុំនៅថ្ងៃស្អែកនេះមកប៉ិតបកូនណារាជនីយាមមកដល់ហើយព្រះរាជនីនៅមិនទាន់សម្រាកទេអូមានរឿងក្នុងចិត្តគេងមិនលក់ទេមិនដឹងថាត្រង់ក្នុងរឿងចាប់ឃាតករនោះរាជចម្រើនយ៉ាងម៉េចទៅហើយទេឃាតករឃាតករអីទៅគឺឃាតករសម្រាប់ឆាងធីងហៅនោះណាអូព្រះរាជនីឆាងធីងហៅបានស្លាប់តែហោយើងក៏មានការឈឺចិត្តខ្លាំងណាស់ដែរយើងបានចាត់គេឲ្យបន្តស៊ើបរឿងក្តីនេះហើយមានតម្រុយអីហើយមែនទេព្រះរាជនីឥឡូវនេះគឺពិបាកវេករកតម្រុយណាស់ជាការពិតណាស់មានរឿងជាច្រើនតតែ4-10ឆ្នាំក្រោយទើបអាចរកឃើញតម្រុយនេះក៏ជារឿងឧស្សាហ៍កើតមាន